ចាប់សិនបាទឆក់កែបាទចំណិតកសក់ល្អណាស់ពីរដងអត់ដល់បាទចូលជាប់សុកទីបាញ់មកដៃឆ្វេងមួយជង្គង់តាមសុកទីបាទរ៉ាវីចូលកែមួយឆ្វេងអូយមួយជង្គង់គាត់ថែមគាត់ជង្គង់ថែមមិនទេ Neutral corner. 1 តាម Two ដួលល្មង 3 4 5 6 7 ងើបរួចអត់មើលទៅ 8 8 ប្រកួតបន្ត continue សុកទីចូលមួយដៃឆ្វេងវត្តខុសមួយជើងរបស់រ៉ាវីកណ្ដាប់ដៃឆ្វេងស្រាប់ជង្គង់ស្រាប់ទីសុកទីបោះជង្គង់ជង្គង់បាទចាក់ខ្លីវេនេះវិញទោះដៃជាប់មួយជង្គង់ស្រាប់ជង្គង់ស្រាប់មួយទៀតអូយបាទរ៉ាវីនេះឆ្លាតគៀបដៃជាប់ធាក់ជើងឆ្វេងបាទមួយជើងឆ្វេងគាត់ជើងស្រាប់មួយសុកទីដើរចូលមួយកែឆ្វេងមួយជើងរ៉ាវីមួយកែឆ្វេងរ៉ាវីសុកទីចាប់អោបជង្គង់ស្រាប់ជង្គង់ស្រាប់សុកទីជង្គង់សុកទីបាទមួយ បាទល្អទាំងព្រមពីរនេះបាទល្អទាំងព្រមមួយកែឆ្វេងដួលបាត់ហាត់អីខុសបាទមួយកែឆ្វេងបាត់ម្ចាស់ការលីសុកទីបាទបើកពេញទំហរប្រាប់ហើយថារាវីមានមកច្រកកែងឆ្វេងនេះអូយបាទមកច្រកកែងឆ្វេងរបស់រាវីភេទក្រាសាំងរាវីភេទក្រាសាំងអ្នកបរិរមអស្ចារ្យមកកែងនេះគេថាច្បាស់ការណាច្បាស់ការណារាវី គាត់ នៅសុកទីនេះគាត់គិតតែចង់ចូលផ្ដាច់ហើយ គាត់ចង់ចូលផ្ដាច់និយាយទៅមកមកបែបម្នាក់ គាត់គិតថាចំហរបស់គេមិនអស់ទេគ្រាន់តែរួមធម្មតាទេ សុកទីអ្វីដែលគាត់គិតនេះគឺថាចាប់ឲ្យជាប់ហើយលេងជង្គង់ សូមអរគុណ បាទតែអត់មានឯណាចំហខាងលើ កីឡាករបង្គោលខៀវរាវីភេទក្រាក់សាំងមកពីប្រទេសថៃទទួលបានជ័យជំនះដោយវាយកីឡាករបង្គោលក្រហមនៅសុកទីសន្លប់នៅក្នុងទឹកទី1 សោកស្ដាយ។